នៅក្នុងភូមិសាស្ត្រខាងខេត្តកំពង់ឆ្នាំងក្នុងរយៈពេល3ថ្ងៃរាប់គិតពីថ្ងៃទី6ដល់ថ្ងៃទី8បាទខែមិថុនានៃឆ្នាំ2025មកនេះក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីបានចុះពិនិត្យព្យាបាលជំងឺមានការផ្ដល់ឱសថហើយនឹងចាក់វ៉ាក់សាំង COVID-19 ដុសជំរុញជូនដល់ប្រជាពលរដ្ឋដែលឥតគិតថ្លៃនិងឥតគិតថវិកាបេសកកម្មនៅឯតំបន់ដាច់ស្រយាលនៅក្នុងស្រុកចំនួន3នៃខេត្តកំពង់ឆ្នាំងនេះឯកឧត្តមលេងផាលីប្រធានប្រតិបត្តិក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីបានថ្លែងថាដោយមានការចង្អុលបង្ហាញពីសំណាក់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីបាននាំយកអំណោយថ្នាំពេទ្យដ៏ថ្លៃថ្លារបស់ឯកឧត្តមនិងដឹកនាំក្រុមគ្រូពេទ្យស្ម័គ្រចិត្តរបស់ឯកឧត្តមហ៊ុនម៉ាណីចំនួន82នាក់ស្រីចំនួន31នាក់ចុះអប់រំសុខភាពបណ្ដុះបណ្ដាលវគ្គសង្គ្រោះបឋមព្រមទាំងពិនិត្យព្យាបាលជំងឺចែកឱសថទឹកសុទ្ធនិងនំប៉័ងហើយនឹងចាក់វ៉ាក់សាំង COVID-19 ដុសជំរុញជូនដល់ប្រជាពលរដ្ឋដែលឥតគិតថ្លៃនិងឥតគិតថវិកាបេសកកម្មនៅឃុំឈៀនឡើងនិងឃុំក្រាំងលវាក្នុងស្រុកសាមគ្គីមានជ័យឃុំត្រពាំងច័ន្ទនិងឃុំពន្លៃនៅក្នុងស្រុកបរិបូរឃុំភ្នំក្រាំងដីមាសនិងឃុំស្វាយជ្រុំក្នុងស្រុករលាប្អៀរខេត្តកំពង់ឆ្នាំងបានចំនួន3933នាក់ក្នុងនោះស្រីមានចំនួន2804នាក់និងនាំពាក្យផ្ដាំផ្ញើសួរសុខទុក្ខពីឯកឧត្តមហ៊ុនម៉ាណីនិងឯកឧត្តមសាស្ត្រាចារ្យឈៀងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលជូនដល់ប្រជាពលរដ្ឋនិងក្រុមការងារផងដែរឯកឧត្តមលេងផាលីបានបន្តថាការចូលរួមសកម្មភាពបម្រើសង្គមជាការរៀនសូត្របន្ថែមនៅមូលដ្ឋានជាក់ស្ដែងនិងចូលរួមចំណែកលើកកម្ពស់សុខុមាលភាពប្រជាជនស្របតាមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាអាណត្តិទី7យុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលមានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតជាប្រមុខដឹកនាំឯកឧត្តមស៊ុនសវណ្ណរិទ្ធអភិបាលខេត្តកំពង់ឆ្នាំងរួមទាំងយុវជនសសយកខេត្តនិងបងប្អូនប្រជាពលរដ្ឋបានកោតសរសើរនិងសូមគោរពថ្លែងអំណរគុណដល់ឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីជានីតិបុគ្គលនៃក្រុមគ្រួសារសសយកដែលជាបេះដូងប្រជាពលរដ្ឋបានចំណាយកម្លាំងកាយចិត្តសម្ភារៈថវិកានិងពេលវេលាមិនគិតពីប្រយោជន៍ផ្ទាល់ខ្លួនមកធ្វើការងារជាក្រុមដើម្បីសម្រេចគោលដៅរួមមួយសម្រាប់ប្រទេសជាតិនិងផ្ដល់ជាគំរូដល់សង្គមជាតិនាងខ្ញុំសប្បាយចិត្តយ៉ាងក្រៃលែងដោយបានគ្រូពេទ្យក្រុមពេទ្យស្ម័គ្រចិត្តចុះមកជួយប្រជាពលរដ្ឋបងប្អូននៅក្នុងឃុំរបស់នាងខ្ញុំបានជួយកាត់បន្ថយច្រើនធ្វើឲ្យប្រជាពលរដ្ឋបានមកព្យាបាលពិនិត្យជំងឺបានច្រើនគ្រប់គ្នាបានជួយដល់ឲ្យសុខភាពគាត់ប្រសើរឡើងចាសុខភាពសំខាន់ជាងអ្វីទាំងអស់បើយើងគ្មានសុខភាពគឺអត់អាចទៅប្រកបរបរអីរកស៊ីអីបានទទួលទានមានបានកើតទេឲ្យតែមានសុខភាពទៅមានអ្វីទាំងអស់នាងខ្ញុំធ្លាប់បានចាក់5ដងរួចហើយបើលើកនេះទៀតទី6ខ្ញុំជឿជាក់ថាវ៉ាក់សាំងគឺល្អលោកគ្រូព្រោះខ្ញុំក្នុងនាមខ្ញុំជាគ្រូមតីខ្ញុំយល់ដឹងខាងនឹងថាបើសិនជាខ្ញុំកើតបើខ្ញុំមិនចាក់ទៅអាចប៉ះពាល់ដល់ក្មេងដូច្នេះវ៉ាក់សាំងគឺពិតជាសំខាន់សម្រាប់នាងខ្ញុំចានាងខ្ញុំសូមអរគុណដល់សម្ដេចពុកនិងសម្ដេចបវរធិបតីដែលបានយកចិត្តទុកដាក់យ៉ាងខ្លាំងដល់ប្រជាពលរដ្ឋយើងគ្រប់គ្នាទូទាំងប្រទេសយើងនាងខ្ញុំផ្ទាល់សូមសម្ដែងការអរគុណយ៉ាងជ្រាលជ្រៅចំពោះគ្រូពេទ្យស្ម័គ្រចិត្តរបស់ឯកឧត្តមហ៊ុនម៉ាណីនាងខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅត្រេកអរណាស់ដែលបានគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីដែលបានមកជួយដល់ប្រជាពលរដ្ឋក្នុងឃុំឈៀនឡើងក្នុងឱកាសថ្ងៃនេះខ្ញុំមានសេចក្តីត្រេកអរត្រេកអរបាទសុខសូមឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់យ៉ាងម្យ៉ាងទៀតសូមបានដឹកនាំប្រទេសកម្ពុជាយើងឲ្យបានសុខសន្តិភាពតរៀងទៅខ្ញុំចាក់ដុសលើកទី7ហើយបាទលើកទី7ហើយតែល្អបាទដុស7ហើយល្អតាំងពីខ្ញុំចាក់មកសុខភាពខ្ញុំក៏ល្អអត់មានដែលមានអាការៈអីទេគឺល្អបាទល្អប្រសើរមែនសូមបញ្ជាក់ផងដែរថាក្នុងរយៈពេល13ឆ្នាំគិតពីថ្ងៃទី2ធ្នូឆ្នាំ2012ដល់ថ្ងៃទី8ខែមិថុនានៃឆ្នាំ2025ក្រោមការដឹកនាំដោយផ្ទាល់ពីសំណាក់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនម៉ាណីប្រធានកិត្តិយសក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តរបស់ឯកឧត្តមមានសមាជិកសមាជិកាចំនួន27000នាក់ដែលមាន28សាខាក្នុងនោះមាន25រាជធានីខេត្តសាខានិងសាកលវិទ្យាល័យចំនួន3សាខាបានបំពេញបេសកកម្មដ៏ថ្លៃថ្លាដោយទទួលបានលទ្ធផលប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលជាច្រើនឥតគណនាក្នុងការចូលរួមផ្សព្វផ្សាយអប់រំចាក់វ៉ាក់សាំងបង្ការ COVID-19 ក្នុងក្របខ័ណ្ឌទូទាំងប្រទេសបណ្ដុះបណ្ដាលវគ្គសង្គ្រោះបឋមយកសំណាក់រោគវីរុស COVID-19 និងពិនិត្យព្យាបាលជំងឺជូនដល់ប្រជាពលរដ្ឋ ផ្ដល់សេវាដែលឥតគិតថ្លៃបានចំនួន2158លើក មានប្រជាជនចូលរួមចំនួន13លាន328,937នាក់ គិតត្រឹមថ្ងៃទី8ខែមិថុនានៃឆ្នាំ2025 ច្រើនជាង3/4នៃប្រជាជនសរុបទូទាំងប្រទេស ដែលមានចំនួន17លាន577,760នាក់។ ធៀបនឹងឆ្នាំ2025 បើគិតសេវាជាមធ្យម ប្រជាពលរដ្ឋក្នុងម្នាក់ចំណាយអស់50ដុល្លារ សរុបត្រូវចំណាយទាំងអស់ប្រហែល666លាន446,850ដុល្លារសហរដ្ឋអាមេរិក។ ក្នុងពេលកន្លងមកនេះ ក្រុមការងារគ្រូពេទ្យស្ម័គ្រចិត្តឯកឧត្តមហ៊ុនម៉ាណីចំនួន4601នាក់ បានចុះបេសកកម្មតាមការឧទ្ទិសនាមរបស់គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការ COVID-19 ដែលឥតគិតថ្លៃ និងដោយស្ម័គ្រចិត្តឥតគិតថវិកាបេសកកម្ម ដោយចាក់ជូនប្រជាពលរដ្ឋបានប្រមាណ11លាន911,203ដូស នៅក្នុង25រាជធានីខេត្ត។